สุดท้ายบางคนตัวอักเนียในขนมวิดีโอนั้นคือมาประหารปีระเบียบ setup in cinematic ให้ขนมวิดีโอนั้นคือกับปัตเตอร์จองหนึ่งพอแต่โดยสารแต่เงินบางคนในกดสนมท่าจงเปิดท่าช่วยเธอวิดีโอนั้นแต่บางคนเนี่ยทำไมกดจองเบอร์ได้จังยมกับบ้านเธอวิดีโอในหลังแต่ให้เพจเซนนี่คือยมจอบจมูกนึงเพย์เอาแต่มวยเพย์เอามาได้ยังกันได้โจเพย์เอาเซนเพย์เอาจ้าให้จังให้บัตรสญยมประหารยี่เบ็ดกระบอกกระบายให้จังยมเยอะเพจนี่ประหารจะไปลองทัดโดยสารแต่เพจมวยนั้นคือnhộm đạo viên này lừa phải ảo tham mày ok trắng là đạo lừa phải ảo tham mày trắng phải bằng bồn bờ tới từ vô lót để xài dương thư vía tam đậm đói đang bị đam hụt đo chọc thì mà đòn tại bậc page insert dùng bộ tệp xe mùi page original mùi tiết nốt cứ dùng vía là vài chỗ phải ảo tầm mùi ok hay trắng à bị set up nó cứ vía sắm máy như vía đôi tại kia thư tu tới nơi vía đây khô khăn tế hay là đấy cứ miền bằng bồn cột sống mấy cái dùng của bạn thôi chun bằng bồn tầm đòn tới hay một đường bồn set up bồn su thám bồn một đường set up cái dương mưa từ lừa vậy khá là hay trắng vì anh mình bảo tới bồn cho mà can cái lại một để thay cho một người NCMS tới hay bồn mưa cái lại biệt tha eligible country nó vì kri hay tới pram cho rồi những việc kri từng ở đôi trong đã lựa còng những mưa tới việc kri từng ở hà nắng dương đo đại ca dương set up rồi hay mũi tiết cứ về tranh biệt tha để về tranh bê tông set up ở dưới ok cái lại nó về tranh bê tông set up dưới đang dương set up bàn này hay để tròn cái lại biệt thà đi chụp country ní bà phê bông ôn ra group của cả buôn cho nó càng cơm hỏi bên tai là cái lại đi chụp country ní vì toàn kỹ anh đang bàn đây thà phê bông ôn nó cứ toàn support tệ tệ hay chắn cái lại nó xong bạc vùng short mà làm được thằng bay tí này đây thôi break một cái instrument thằng bay đó bà xin chỉ bông ôn cho mà can phê nói khơi thà buôn cho nó càng cơm ní cứ việc kỹ auto ở hỏi bên tai là đi chụp country mượn kỹ chẳng cái lại nó nè thằng bay còn để cho lại thương bay kỹ chẳng hạn cái lại nên quy tệ tên là country chẳng đặc sản với bề mai giống cứ kia ở đã nhà ở dương ra lôi cho mùi nâng tế hay chẳng hái từ kia ở kia ao hay chẳng mà xin chia page bông ôn chỉ page máy bông ôn tất cả bắt đầu quay admin bộ tệ cản hay chẳng bắt đầu admin bộ tệ cản cứ miền video kịp hàng trả đó hay nông chỉ là nhóm công nhóm ban và hàng tế hay chẳng dương miền admin bộ tệ là support primary tới thay các bán America các bán hay tập máu chuồn page đó giờ tại admin là group cường từ bắt đầu pi group cường ban giả về cái tung phải chia ở đó mà thực tế dương viên năng kỹ ảo giờ lại là chỉบอกcountry nữa vì tam phê bị cái lát lươn phê cái lát cái dù bàn tay đo được nãy ca muối được bên địa bồng phôn ra chất group của ca hói dương cu tập đầu bún là hào tới phê bị group tới viên năng kỹ ảo dương sạp từ đó nâng kia ca ghê rồi ok bắt đầu bây giờ group pram chuyển đổi thì hói bồng phôn nâng khơi bê tông set up vậy nè cái này đi mở tới được nhóm đã lời còng trắng hay cái nông video nó cứ nhóm mặt bàn gì bắt to tới để xa là nhóm record video anh tục trao nhóm tập giờ bị một show xem lấy nhảy bồng phôn mở nó bị cào chẳng bà sân chia bị khai nhập chỗ thế ai những lừa vẫn ai những lươn chiêng ai cả thấp hơn đấy ai xong chỉ sai vào cái chắc những khi bị tông set up bị những chỗ mà đo là cái này nắng nhom được chúng ta rụp mình lừa tu sập lừa mà chiêng có một ổn mới chắc khơi nhé ok thì bên tay không bị tối nó cứ nhom giờ việc mà set up nên lừa cùng tớ nên lừa cháu lừa sao tại vì xua thôi chứ còn thay xong chuyện thay vì bên ấy không kia bị ca thấp lừa tu sập và màn thế vì đôi thật kia thế vì thì thấp đó ok hay xong chuyện thà vậy để nhóm bông set up lừa pageนี่คือจีเพย์ไม้เพย์อย่างเนี้ยในตรงตัวสนามนั่นคือสารเพย์นั่นคือยมแต่ไปเพย์เอาเซนแต่จะไล่สารวิจิเพย์ไม้ให้เพย์เซนที่ยมเลนวิโจเพย์เอาแต่มวยให้จังเพย์เอาแต่มวยวิอัดมีไอทริปชอมชราอันที่ก่อนจุดเยอะคือหาวแต่มาดองโอเคเดี๋ยวจังอัดมีไอไปหาชราทริปเยอะเพย์นี่แต่เพย์ได้วิฟูลจังยมเธอตั้งปีตะบงเธอตั้งปีจับดามเราดอจอบจังมันโอนทรูจูลโอเคสำหรับแบบทำไมok hay xong chạm một cái thang dòng cái bông từ set up đấy cứ nửa lứa để thái mà để phải áo thái hay ở bên bò tê đó hay chỉ mùi đang bán cái dòng pra bàn làm rạch bàn quý á ok hay trắng là lấy cái mọi khát về ra những chỗ đó cả set up từng ở kia chỉ mùi đang dòng từ bờ tới hỏi phải đại dòng cái bông từ set up đấy cứ chỉ phải đại nè bông từ sẵn video đó tao mình tất nhiên thời gian cho get start này cái lại insert bài mình đó ok đo tròn cho nội này cứ dân thời gian cho cái lại khang lớn này cái lại như review time khang lớn đó ok bắt đầu một tiết thời gian scroll video mà cào mó hay dân giờ cái lại agree to time khang cờ mà cái lại bỏ lại dùng chọn khang sẵn bắt đầu dân chọn cái lại mấy hơi đo cái lại này dân chọn biệt thà set up account lại để mó ok hay chẳng bắt đầu mó dân thời gian chọn lịch này khang cờ đó cái lại khang sẵn cờ dân lịch to từ một đến tới hay là tròn cái lại nó cứ chơi cái lại để giờ đã mua đã ấy hay bây giờ setup được computer lên tủ sáp về mấy đây không như cái lại nó bị đổi tiền tiền hay chắc là cái lại khá lớn đấy cứ chơi mua họ đang dựng đã mua họ định admin để can phải áo á ok chắc bông ôn trong bạn admin này giờ mà can phải áo gì thôi mà đá và dương lọc thôi tại option admin những can rồi admin là page những can admin pi hay chẳng mà option chỉ dương lọc cho admin mùi đá chắc dương setup được admin mùi đắng chắc giờ admin mùi đắng mà thôi can phải áo rồi chẳng bông ôn tới
giờ mua admin á mua mình đã mua page hay lại nó xong chuyện thành mình đã mua page đấy cứ đã mua account Facebook đại cục cường page hay dương đứng bầm rong với giờ thưa phải áo mùi na bầm rong thưa phải áo đã màu nè account lớn đấy cứ đã là đình mua mà cái đó mới đã niệm thực cầu chắc là mình niệm thực cầu mình mua dương lừa cái đó một đắng đó last name ấy vẫn đắng đã cho màu lại đừng ok là dùng page mua pay out cho nó mua để adminการpage đắng hay bắt đầuไปยัง page មកពេញហើយឥឡូវខ្ញុំសុំ copy អាកន្លែងកតុយនេះបន្តិចបន្ទាប់មកខ្ញុំ copy វាចម្លងវាយកមកដាក់ខាងក្រោមអូខេយើង paste ចូលមកហើយបន្ទាប់មកយើងលុបអាកតុយនេះចេញអូខេដាក់ប៉ុណ្ណឹងមើលខ្ញុំដាក់ទៅអូខេដាក់ប៉ុណ្ណឹងណាហើយបន្ទាប់មកអាកន្លែងខាងក្រោមនេះអាកន្លែងខែឆ្នាំកណ្ដាលអញ្ចឹងបងប្អូនសួរយើងដាក់ខែឆ្នាំកណ្ដាល admin មែនអាកន្លែងហ្នឹងបើយកល្អនេះក៏ខ្ញុំ recommend ឲ្យដាក់ខែឆ្នាំកណ្ដាលតាមអត្តញ្ញាតប័ណ្ណខ្មែរ SIN របស់យើងទៅវាជាការល្អអូខេអូខេបន្ទាប់យើងរើសកន្លែងខែឆ្នាំកណ្ដាលនេះបានត្រឹមត្រូវហើយនៅកន្លែង country ខាងក្រោមនេះគឺយើងបើសិនជាអ្វីខ្ញុំកំពុង set up នេះគឺ address ថៃជាមួយ payout ថៃអញ្ចឹងបើបងប្អូនធ្វើលើថៃដូចខ្ញុំមិនមែនអាមេរិកទេណាសូមបញ្ជាក់បើអាមេរិកយើង set up នៅលើ ASN និងវាផ្សេងអាចធ្វើតាមវីដេអូនេះបានទេអញ្ចឹងបើបងប្អូន set up នៅលើ payout ថៃដូចខ្ញុំចេះសេដ្ឋានថៃគឺយើងរើសយកប្រទេសថៃកន្លែង country ហ្នឹងអាចរើសយកខ្មែរទៅណាសូមបញ្ជាក់ថាសម្រាប់ page ខ្ញុំកំពុងធ្វើនេះគឺ page ដែលអត់មាន right manager អញ្ចឹងហើយគឺកន្លែងហ្នឹងគឺយើងយក Thailandអូខេអញ្ចឹងបងប្អូនត្រូវការចុច select ទៅលើ country ហ្នឹងហើយបន្ទាប់មកទៅរកពាក្យថា Thailand មួយទៅអូខេឥឡូវនេះខ្ញុំបានឃើញហើយគឺយើងធ្វើការចុចទៅលើពាក្យថា Thailand នឹងតែម្ដងទៅហើយពេលនេះវាកំពុងតែដើរអញ្ចឹងឲ្យវាដើរបន្តិចសិនទៅអូខេបន្តមកទៀតដាក់ជឿចេញបែបហ្នឹងអាខាងលើនេះកន្លែង country ហ្នឹងវាជាប់ថៃអញ្ចឹងដែរបងប្អូនបាច់លេងវាទៅណាដោយសារយើង set up លើ payout ថៃហើយបន្តមកខាងក្រោមបងប្អូន select យក individual អូខេអញ្ចឹងមើលតាមខ្ញុំទៅខ្ញុំចុចយកខាងលើគេមកហ្នឹងជា individual នៅខាងលើគេបន្តមកបើយើងចុច next ទៅមុខទៀតមកបន្តពីយើងរើសកន្លែងហ្នឹងហើយអូខេបន្តពីវាដើរមកដល់ចំណុចនេះមួយទៀតហើយនៅកន្លែងឈ្មោះនេះយើងបាច់លេងទេអូខេយើងរៀបចំត្រីជាមួយខែឆ្នាំកណ្ដាលយើងបាច់លេងដែរបើយើងត្រូវកន្លែង home address នេះគឺយើងត្រូវការចូលទៅកាន់ map មក map លើសាប់ដៃបងប្អូនហ្នឹងហើយវាយពាក្យ Thailand ហើយយកទីតាំងខេត្តថៃមួយណាក៏បានដែរយើងនៅបាងកកក៏បានយើងនៅណាក៏បានដែរកន្លែង home address ហ្នឹងអូខេអញ្ចឹងបងប្អូនធ្វើការ copy អាស័យដ្ឋានមកហើយសាយដ្ឋានយើង copy មកហ្នឹងគឺមានលេខផ្លូវលេខអីត្រឹមត្រូវអូខេអញ្ចឹងបន្ទាប់មកកន្លែង city ខាងក្រោមនេះគឺយើងត្រូវការ copy អាកន្លែងបាងកកនេះហើយជាមួយនឹងលេខ10គុត110នេះគឺយើង copy វាត្រឹមហ្នឹងមកមើលខ្ញុំទៅអូខេ copy ត្រឹមហ្នឹងឲ្យជាប់ទាំង Thailand ផងហើយបន្ទាប់ពីយើង copy ហើយគឺយើងធ្វើការយកវាមកចុចកន្លែងខាងក្រោមកន្លែង city នេះយើងយកវាមកផាសបញ្ចូលទៅប៉ុណ្្នឹងមកអូខេហើយបន្តមកទៀតអាកន្លែងខាងក្រោមនេះគឺយើងត្រូវការយកបាងកកអាកន្លែងខាងក្រោមនេះណាយើងចុចទៅលើវាទៅហើយយើងរើសយកពាក្យថាបាងកកនៅត្រង់កន្លែងនេះតែម្ដងហើយបន្តមកនៅកន្លែង postal code នេះគឺបងប្អូនធ្វើការ copy អាកន្លែងនេះអាកន្លែងនៅក្នុងនេះមើលខ្ញុំទៅខ្ញុំ copy ចេញពីនឹងតែម្ដងអូខេអញ្ចឹងយើង copy យកមកផាសឲ្យកន្លែង postal code នេះអូខេអញ្ចឹងយើងផាសចូលប៉ុណ្ណឹងមកហើយបន្តមកនៅត្រង់កន្លែង phone number ហើយអញ្ចឹងកន្លែង phone number នេះហ្នឹងអត់បញ្ហាប្រហែលទេបងប្អូនអាច fake លេខថៃក៏បានអាចដាក់លេខខ្មែរខ្លួនឯងក៏បាននៅក្នុងវីដេអូនេះគឺយើងវាយលេខខ្មែរបញ្ចូលតែម្ដងហើយជាមួយនឹង address ខាងក្រោមនេះកន្លែង email address នេះសូមបញ្ជាក់ថាកន្លែង email address នេះគឺបងប្អូនអាច fake ណាត្រូវដាក់ email នៅខ្មែរយើងនឹង @gmail.com នៅខ្មែរហ្នឹងណាដើម្បីអីដើម្បីនៅពេលដែល Facebook គេតម្លាក់លុយមកគេនឹងផ្ញើសារយើងដឹងនៅក្នុង email ហ្នឹងអូខេអញ្ចឹងកន្លែងសំទោសកន្លែងលេខទូរស័ព្ទនេះយើង fake បានដាក់លេខ fake ក៏បានដាក់លេខ SIM ក៏បានដែរហើយបន្តមកកន្លែង email address នេះគឺដាច់ខាតគឺត្រូវតែដាក់ដេញ Gmail ដែលយើងអាចប្រើការបាននៅទូរស័ព្ទដៃរបស់យើងណា Gmail ដែលយើងអាចមើលសារទទួលសារគេផ្ញើមកបានហ្នឹងចាំដាក់បើ Gmail ណាអត់អាចប្រើការអាចដឹងខ្លួនយើងទេនឹងយើងមិនបាច់ដាក់ទេអូខេបន្ទាប់នេះនៅកន្លែង TIN number នេះកន្លែងនេះខ្ញុំ recommend បងប្អូនដាក់លេខអត្តសញ្ញាណប័ណ្ណខ្មែររបស់យើងទៅមិនបាច់ fake ទេកន្លែងហ្នឹងបើយើង fake លេខទៅប្រទេសផ្ដាស់ហ្នឹងវាអាចនឹងប៉ះពាល់ payout នៅថ្ងៃក្រោយហើយចឹងកន្លែងហ្នឹងយើងធ្វើការវាយលេខអត្តសញ្ញាណប័ណ្ណដែលមានចំនួន9ខ្ទង់អត្តសញ្ញាណប័ណ្ណ SIN របស់ខ្មែរយើងវាយបញ្ចូលទៅកន្លែងហ្នឹងដើម្បីជៀសវាងកុំឲ្យវាមានបញ្ហា disable payout អីផ្សេងៗហ្នឹងវាជាការបង្ការមួយហើយបន្តមកទៀតអាកន្លោនក្រោមបងប្អូនឡើងចោលទៅមិនបាច់លេងទេអាកន្លោនក្រោមនេះបន្តមកយើង tick គ្រីសប្រអប់នេះមួយបន្ទាប់ពីយើងបដិទ្ធមើលព័ត៌មានដែលយើងវាយបញ្ចូលទាំងអស់ឲ្យវាត្រឹមត្រូវហើយយើងធ្វើការចុច next តែម្ដងទៅហើយយើង tick ប្រអប់នេះមួយបើយើងចុច next ទៅមុខបានហើយអូខេឥឡូវនេះវាពងដើរបន្តទៀតហើយអញ្ចឹងដល់កន្លែងនេះវាខុសពីមុនវាចេញតែ2បងប្អូនរើសទេណាការ set up មកវឹកមុនណាតែឥឡូវនេះវាចេញ3ហើយអញ្ចឹងវាខាងក្រោមវាមាន link payout account នេះបន្ទាប់មកយើងត្រូវអ្វីដែលយើងត្រូវយកបើវាឆ្ងាយចឹងគឺយើងយកអាកដាលណាអូខេសូមបញ្ជាក់យើងយកអាកដាលត្រង់កន្លែងនេះគឺយើងយកកន្លែង wire transfer នេះអូខេចុចកន្លែងហ្នឹងមកអាកដាលគេបងប្អូនព្រោះអ្វីខ្ញុំកំពុង set up នេះគឺនៅលើ bank អាមេរិក bank Swiss ហើយចឹងហើយបើសិនជាបងប្អូនយកដាក់ bank ថៃក៏យើងយកអាកដាលដែរប៉ុន្តែបើសម្រាប់បងប្អូនដែល
ប្រើ PayPal អាហ្នឹងយើងយកអាក្រមកអូខេអញ្ចឹងខ្ញុំធ្វើនៅលើដាក់ bank វិញអញ្ចឹងខ្ញុំត្រូវការចុចយកកដាលហើយកដាលនេះគេបានបញ្ជាក់យើងថាលុយយើងបាន$100បានវា paid ឲ្យយើងអូខេអញ្ចឹងបងត្រូវការចុចយកកដាលហ្នឹងតែម្ដងទៅដើម្បីយើងទៅមុខទៀតបានអូខេបន្ទាប់មកយើងដើមដល់កន្លែងនេះឲ្យយើងជាកន្លែងនេះយើងដាក់ bank ហើយនៅត្រង់កន្លែងហ្នឹងបើសិនជាបងប្អូនកំពុងតែ set up តាមវីដេអូខ្ញុំនេះយើងប្រើ bank មួយណាហើយអញ្ចឹង bank ក្រៅប្រទេសយើងអាចប្រើ bank បានផ្សេងគ្នាបានច្រើនប៉ុន្តែសូមបញ្ជាក់ថាយើងអាចដាក់ bank ខ្មែរទេណាសម្រាប់ page ខ្ញុំកំពុង set up នេះវាអត់មាន Rai Manager អញ្ចឹងយើងអាចដាក់ bank ខ្មែរបានទេបងប្អូនត្រូវមាន bank បរទេសបើ page មាន Rai Manager នឹងជាការ set up ផ្សេងដាក់ bank ខ្មែរដាក់អីសិតថាអីចឹងទៅតែនេះយើងដាក់ bank បរទេសហើយចឹង bank ដែលយើងប្រើនេះបងប្អូនត្រូវដឹងឲ្យ bank ដែលយើងប្រើមកជាមក set up នេះជា bank អីគេចឹងមាន bank ថៃមាន bank កូរ៉េ bank អាមេរិកអីចឹងទៅហើយអូខេហើយចឹងកន្លែង country នេះគឺយើងត្រូវបដូរដែរណាអូខេនិយាយទៅកន្លែង country នេះគឺយើងត្រូវការបដូរតាម bank ដែលយើងប្រើបើបងប្អូនប្រើ bank ថៃគឺ country ដាក់ថៃត្រូវហើយណាកន្លែងហ្នឹងណាហើយបើសិនជាបងប្អូនប្រើ bank អាមេរិកកន្លែង country នេះយើងត្រូវការផ្លាស់ប្ដូរទៅ bank អាមេរិកអូខេឥឡូវកន្លែង country ទុកម្លាយសិនចាំដូរនៅពេលក្រោយបន្ទាប់មកខ្ញុំយកកន្លែង account holder នេះមកហើយចឹងខ្ញុំបើក Wix Bank បងប្អូនមើលតែម្ដងទៅយើងត្រូវការ copy ឈ្មោះហើយសម្រាប់ Wix Bank គឺសូមបញ្ជាក់ថាយើងយកនៅកន្លែង global ណាយើងមាន global យើងអត់យក local ទេបន្ទាប់មកកន្លែង Swiss code នេះគឺយើងធ្វើការដាក់ copy ឲ្យកន្លែងនេះមកណាចុចទៅលើកន្លែង Swiss នេះមកបន្ទាប់មកយើងធ្វើការ copy ឲ្យខាងក្រោមនេះមកយើងអូសលើវាយើង copy មកអូខេបន្ទាប់មកយើង back យកមក paste ចូលកន្លែង Swiss code នេះវិញអូខេ paste ចូលមកបន្ទាប់មកកន្លែង account holder អានេះជាលេខកុងធនាគារសម្រាប់ទទួលលុយរបស់យើងណាអូខេអញ្ចឹងលើឈ្មោះបន្ទាប់មកកណ្ដាលជា Swiss code ខាងក្រោមនេះគឺជា account holder អាហ្នឹងជាលេខកុងហើយក្នុង Wix Bank គឺសូមបញ្ជាក់ថាការ set up នៅលើ payout ថៃ address ថៃគឺយើងយកកន្លែងពាក្យថាកន្លែង global Swiss ណាយើងអត់យក local ទេបងប្អូនឃើញខាងលើនេះអាក្រម USD account detail ហ្នឹងវាមានពាក្យថា global Swiss និង local អញ្ចឹងគឺយើងត្រូវការយកកន្លែងglobal សម្រាប់ payout ថៃបើសិនជាបងប្អូន set up ដោយប្រើ ASN គឺយើងយកកន្លែង local សូមបញ្ជាក់ឡើងហ្នឹងបើធ្វើខុសអាចយើងលុយអត់ចូលកងក៏មានដែរអូខេនៅត្រង់កន្លែង account number នេះគឺយើងធ្វើការបញ្ជាក់វាបន្តិចកន្លែងនេះគឺជាលេខទទួលលុយរបស់យើងបើយើងដាក់ខុសអាចនឹងគេវេមកអត់ចូលអញ្ចឹងបញ្ជាក់ឡើងវិញណាបញ្ជាក់ព័ត៌មានធនាគាររបស់យើងឡើងវិញបើខុសតាមលេខហ្នឹងគឺស្ពៃបរោយអូខេអញ្ចឹងយើងមើលថាត្រឹមត្រូវហើយអូខេហើយអញ្ចឹងអ្វីយើងត្រូវត្រឹមត្រូវឲ្យហើយយើងនៅកន្លែងប្រទេសអូខេអញ្ចឹងនៅកន្លែង Thailand country នេះគឺយើងធ្វើការចុចទៅលើវាហើយយើងបដូរយក United States America ដោយសារតែ bank របស់យើងនេះជា bank អាមេរិក bank វិញដែលខ្ញុំកំពុង set up ហ្នឹងនៅត្រង់កន្លែងហ្នឹងបើសិនជាយើងប្រើ bank ដែលយើងយកមក set up នេះជា bank របស់ប្រទេសណាយើងដាក់ប្រទេសហ្នឹងមកប៉ុន្តែសម្រាប់ខ្ញុំគឺ bank United States America ដោយសារវាជា bank វិញ bank របស់អាមេរិកបើបងប្អូនដាក់ bank ថៃគឺយក Thailand តែកន្លែងហ្នឹងបាច់ដូរទេបើខ្ញុំប្រើ bank អាមេរិកអញ្ចឹងខ្ញុំធ្វើការដូរវាអូខេចឹងឃើញអត់យើងដូរវាមក United States America អញ្ចឹងយើងបញ្ជាក់ព័ត៌មានយើងឡើងវិញគឺវាត្រឹមត្រូវហើយជាមួយនឹងឈ្មោះជាមួយនឹង Swiss code ជាមួយនឹងកន្លែង account holder name ហ្នឹងអូខេត្រឹមត្រូវហើយបន្តមកទៀតយើងធ្វើការចុចកន្លែងពាក្យថា link payout method ខាងក្រោមនេះតែម្ដងទៅវាពងដំណើរការទៅមុខបន្ថែមទៀតហើយបន្តមកទៀតយើងនៅដល់កន្លែង add tag ហើយចឹងខ្ញុំធ្វើការចុចកន្លែងពាក្យថា add tag info កន្លែងនេះមកណាខាងស្ដាំពណ៌ខៀវហ្នឹងបន្តមកទៀតគេនឹងបង្ហាញថាមួយណាជា admin កាន់ payout របស់យើងហ្នឹងជា admin មួយហ្នឹងដែលយើងកាន់ payout page ហ្នឹងអូខេអញ្ចឹងបងប្អូនធ្វើការចុចពាក្យថា continue ទៅមុខនេះទៅដើម្បីយើងទៅ add tag បានអូខេបន្តមកកន្លែងនេះយើងគាត់ចុចពាក្យថា continue ខាងឆ្វេងនេះទៀតមកឲ្យវាដើរយើងទៅមុខទៀតវានឹងនាំយើងទៅកន្លែងដែលយើងត្រូវបញ្ចូលតាក់ឬមកពេញតាក់ពេញពុនអីហ្នឹងហើយអូខេបន្តទៅដល់កន្លែងនេះហើយកន្លែងនេះគឺជា payout ថៃរបស់យើងបន្តមកកន្លែងនេះយើងត្រូវយក no ដោយសារយើងជា payout ថៃអញ្ចឹងយើងយក no អាលើយក no អាក្រោមយក no ដែរមកអូខេអញ្ចឹងយក no ទាំងពីរបន្ទាប់ពីយើងយក no ហើយគឺយើងធ្វើការចុច next ខាងក្រោមទៅមុខទៀតទៅសូមបញ្ជាក់យក yes ណាយើងត្រូវការយក no ទាំងពីរទាំងលើទាំងក្រោមបន្តមកចុច next ទៅមុខទៀតអូខេបន្ទាប់ពីយើងចុចលេខហើយដល់កន្លែងបែបហ្នឹងបន្ទាប់មកកន្លែងឈ្មោះខាងលើនេះយើងបាច់លេងទេបន្ទាប់មកកន្លែងប្រទេសយើងកំពុងចុចនេះគឺយើង select យកវាមកដាក់ Thailand អូខេអញ្ចឹងបងធ្វើការ scroll វាមកក្រោមមកយើងទៅរកពាក្យថា Thailand ណាអូខេអញ្ចឹងកន្លែងនេះយើងរើសថៃបន្ទាប់ពីយើងរើស Thailand ហើយកន្លែងតាក់ tin number កន្លែងលេខតាក់បានហ្នឹងគឺវាអូខេហើយអញ្ចឹងយើងមិនបាច់លេងទេបន្ទាប់មកយើងធ្វើការចុច next ទៅយើងដូរទៅកន្លែងប្រទេសនេះមួយបានហើយណាអូខេយើងរើសប្រទេសនេះមក Thailand បានហើយយើងចុច next ទៅមុខទៅអូខេបន្ទាប់ដល់នេះយើងមើលត្រឹមត្រូវហើយយើងចុច next ទៅមុខទៅហើយបន្ទាប់មកយើង next ទៀតកន្លែងហ្នឹងយើងចុច next ទៀតមកហើយបន្ទាប់មកកន្លែងនេះគឺយើងយក 0% អូខេអញ្ចឹងដោយសារតែ payout យើងថៃអញ្ចឹងយើងធ្វើការចុច select យកកន្លែង 0% នេះហើយបន្ទាប់មកយើងធ្វើការចុច next ទៅមុខទៀតទៅ
អូខេដល់កន្លែងនេះយើងធ្វើការ scroll ចូលមកក្រោមបន្ទាប់មកកន្លែងនេះយើងធ្វើការចុចទៅលើវាមួយទៅយើងធ្វើការ tick លើប្រអប់នេះមួយសិនយើង tick លើប្រអប់ហ្នឹងបន្ទាប់មកចុចទៅកន្លែងនេះទៅហើយកន្លែងហ្នឹងវាស្មើនឹងការសញ្ញេទទួលយកលក្ខខណ្ឌរបស់គេទាំងអស់ហើយអញ្ចឹងនៅកន្លែងហ្នឹងបងប្អូនធ្វើការផាសឈ្មោះ identifier របស់យើងឈ្មោះ admin ដែលខ្ញុំដាក់ពីដំបូងហ្នឹងគឺយើងផាសវាបញ្ចូលមកប៉ុន្តែដាក់ឈ្មោះ admin បងប្អូនមិនមែនដាក់ដូចខ្ញុំទេណាអូខេហើយបើសិនជាបងប្អូនផាសបញ្ចូលវាអត់ឲ្យទៅមុខអញ្ចឹងយើងធ្វើការសរសេរទៅព្រោះពេលខ្លះកន្លែងហ្នឹងវាជាការសញ្ញេអញ្ចឹងណាអូខេបន្ទាប់ពីឈ្មោះត្រឹមត្រូវហើយយើងខាងក្រោមយើងបាច់លេងទេកន្លែងខែឆ្នាំបាច់លេងទេបន្ទាប់មកយើងធ្វើការចុច next ទៀតទៅអូខេមិនជាប់សលេងទូរស័ព្ទចឹងសួស្ដីបងប្អូនតិចបន្ទាប់មកយើងដល់កន្លែងនេះគេនឹងបង្ហាញតាក់របស់យើងជា form តាក់របស់យើងចឹងយើង scroll វាចុះមកក្រោមមកដើម្បីយើងមើលយើងចិត្តបញ្ចប់ជំហានរបស់យើងហើយចង់ដឹងថា page នឹងវា approve auto ឬអត់ហើយចាំមើលទាំងអស់គ្នាហើយបញ្ហា approve auto ហ្នឹងវាអត់មែនតែគ្រប់ page ទេណា page ឡើងវានៅ in review ហ្នឹងហើយសម្រាប់ page original វាច្រើនវាតែងតែ approve auto ហើយអត់មានក្បាច់ approve auto អីទេគ្រាន់តែយើង set up ចំពេលណាគេចិត្តល្អទៅគេ approve auto យើងចឹងទៅអូខេពេលណាគេចិត្តអត់ល្អគេនៅ in review យើងចឹងទៅអូខេបន្ទាប់មកយើងធ្វើការ scroll ចូលមកក្រោមមកអស់មកបានន័យថាយើងបានអានហើយបន្ទាប់មកយើងជួយការចុចពាក្យថា submit form កន្លែងខាងក្រោមទៅអូខេបន្ទាប់មកវានឹងដំណើរការទៅមុខម្ដងទៀតអូខេចឹងតាក់របស់យើងគឺ approve ណាកន្លែងយកតាក់ information complete នេះហើយកន្លែងហ្នឹងបើសិនជាវាចេញពណ៌បៃតងបែបហ្នឹងមានន័យថាវា complete វា approve របស់យើងណាអូខេជាមួយនឹងសាច់ឋានរបស់យើងហើយតាក់របស់យើងជាប្រភេទតាក់នេះផែអោថៃវាមិនជាផែអោអាមេរិកទេចឹងវាជាប្រភេទ W8 BN កន្លែងនេះណាអូខេបើសិនជាតាក់របស់អាមេរិកដល់ប្រើ ASN អាហ្នឹងវាចេញជា W9 បន្ទាប់មកយើងធ្វើការចុចពាក្យថាដានតែម្ដងទៅយើងបាច់លេងឲ្យច្រើនទេយើងក៏ចុចការចុចដានឡើងនេះមួយទៅបន្ទាប់មកវានឹងដំណើរការយើងទៅមុខបន្ថែមទៀតទៅអូខេបន្ទាប់មកយើងធ្វើការចុចដានឡើងនេះមួយទៀតមកយើងចុចដានបន្ទាប់មកកាលនេះយើងចុចដានមួយទៀតអូខេបន្ទាប់ហើយយើងធ្វើការចុចពាក្យថា submit for review អូខេអញ្ចឹងយើងធ្វើការចុចកន្លែងហ្នឹងណាអញ្ចឹងជំហានរបស់យើងគឺចិត្តទទួលបានជោគជ័យចិត្តបញ្ចប់ហើយអញ្ចឹងយើងធ្វើការចុចកន្លែង submit for review បន្ទាប់មកយើងចុចពាក្យថា OK អូខេអញ្ចឹងបងប្អូនចុច OK នៅលើកន្លែងហ្នឹងវិញហើយយើងចង់ដឹងថា page ហ្នឹងវា approve ឬមិន approve យើងមើលទាំងអស់គ្នាបាទ approve យើងចុចទៅវាចេញទឹកលុយវាមិនចេញទឹកលុយវាចេញជាកឡោនលុយយើងឃើញណាអូខេអញ្ចឹងយើងធ្វើការចុចកន្លែងពាក្យថា OK ហ្នឹងតែម្ដងទៅដើម្បីទៅមុខទៀតបន្ទាប់មកវាពងដើរទៅមុខទៀតហើយយើងនឹងបានឃើញតើគ្នាអូខេអញ្ចឹងបន្ទាប់ពីបងប្អូនចុចហើយវាឃើញទឹកលុយបែបនេះខាងក្រោមនេះវាមិនមែនទឹកលុយវាជាកឡោនលុយហើយកន្លែងខាងក្រោម in-stream ad នេះខាងឆ្វេងហ្នឹងអញ្ចឹងមិនន័យថា page របស់យើងគឺវា approve 100%ហើយបើសិនជាយើងចុចកន្លែង submit for review មិញហើយវានៅចេញពាក្យថា in review អានឹងមិនន័យ page យើងវាអត់ approve ទេណាអូខេអញ្ចឹងយើងនៅរងចាំប៉ុន្តែបើសិនជាឃើញបែបនេះបានន័យថាវា approve ហើយបន្ទាប់មកយើងចូលមកកាន់មុខងាររលួយរបស់យើងគឺ in-stream ad នេះយើងចូលមើលមកឃើញទឹកលុយហើយអូខេកន្លងទឹកលុយមិនតែលុយយើងអត់តឡើងទេអញ្ចឹងយើងនឹងទទួលបានការ approve ហើយអូខេយើងរងចាំយូរទេគឺគេហៅថា approve auto ណាគឺវាបែបហ្នឹង set up ភ្លាមគឺវាដំណើរការឲ្យយើងរលុយភ្លាមហើយបងប្អូនអាចចូលទៅបើកពាណិជ្ជកម្មបានពាណិជ្ជកម្មគឺយើងចូលទៅបើកនៅក្នុងកន្លែងនេះណាក្នុង business suite នៅលើទូរស័ព្ទដៃក៏បានដែរអូខេអញ្ចឹងរបៀបបើកហ្នឹងគឺវាសាមញ្ញមែនតើវាអត់មានអីច្រើនទេអូខេអូខេហើយចឹងយើងហើយតែប៉ុណ្្នឹងគឺយើង set up ហើយក្នុងការ set up in-stream ad តែប៉ុណ្្នឹងទេហើយក្នុង page នេះគឺខ្ញុំ set up វាចោលទេវាអត់មានបំណងអីថារលួយបានច្រើនទេចឹងហើយវីដេអូមេរៀនគឺអត់សូវមាន view ទេហើយចឹងហើយទោះបី set up ហើយក៏លុយក៏អត់ឡើងដែរអត់ឡើងប្រហែលទេគឺមកកាក់ម៉ាស៊ីនទេអូខេហើយចឹងនៅក្នុងការ set up នៅលើ payout ថៃអាស័យដ្ឋានថៃដោយប្រើ bank របស់អាមេរិកហ្នឹងគឺយើងធ្វើតាមវិធីសាស្ត្រដូចខ្ញុំធ្វើហ្នឹងសូមបញ្ជាក់ថាបើខ្ញុំកំពុងធ្វើនេះគឺតាក់ W8 នៅលើសច្ចដ្ឋានថៃ address ថៃហ្នឹងជាមួយនឹង country ថៃប៉ុន្តែកន្លែង bank នេះគឺយើងដាក់ bank អាមេរិកហើយចេះអូខេអញ្ចឹង bank អាមេរិកណា bank វាជា bank អាមេរិកអញ្ចឹង bank អាមេរិកប៉ុន្តែ payout ថៃសច្ចដ្ឋានថៃនៅលើ page មួយហ្នឹងអូខេអញ្ចឹងក្នុងវីដេអូហ្នឹងគឺ full ហើយអូខេហើយអញ្ចឹងដោយសារតែខ្ញុំមាន page ហ្នឹងមួយដែលវា full ដោយសារ page ផ្សេងទៀតគឺខ្ញុំវាយវាចូល payout ចាស់អញ្ចឹងយើងគាត់ណាចុចយកគឺវាអូខេតែម្ដងវាអត់បានបង្ហាញក្បោះក្បាយដូច page ហ្នឹងណាអូខេអញ្ចឹងខ្ញុំលើក page ហ្នឹងយកមក set up ប្រាប់បងប្អូនទៅឲ្យបានបង្ហាញក្បោះក្បាយសម្រាប់អ្នក set up នៅលើ page រលួយ in-stream ad អូខេដោយអត់មាន Rime Manager បើ page មាន Rime Manager គេ set up បែបផ្សេងទៀតអាហ្នឹងជារឿងផ្សេងអូខេអញ្ចឹងក្នុងវីដេអូហ្នឹងគឺដូចជាអស់ហើយមានតែប៉ុណ្្នឹងទេហើយក៏អរគុណបងប្អូនដែលបានទស្សនាវីដេអូនេះពីដើមដល់ចប់វារាល់ការមានកំហុសខុសឆ្គងឬមួយក៏ពាក្យសម្ដីខ្ញុំនិយាយទៅមិនសមរម្យកន្លែងណាគឺសូមអធិស្ឋានផងហើយបើគិតថាវីដេអូមានប្រយោជន៍កុំភ្លេច subscribe លើ channel YouTube មួយនិងបើកសញ្ញាកណ្ដឹងហើយអ្នកនៅលើ page កុំភ្លេច like page និង follow ម្នាក់មួយផងអូខេអញ្ចឹងបើមានចម្ងល់ឬមួយក៏សង្ស័យកន្លែងណាអាច comment នៅខាងក្រោមវីដេអូនេះបានខ្ញុំមានពេលទំនេរខ្ញុំនឹងធ្វើការឆ្លើយតបវិញអូខេអញ្ចឹងអរគុណច្រើនជម្រាបលាជួបខ្ញុំនៅវីដេអូក្រោយៗបន្ថែមទៀតអូខេបាយបាយ